មនុស្សយើងម្នាក់សុទ្ធតែមានចិត្តបរិសុទ្ធជាធម្មជាតិពិតរបស់យើងដូចគ្នាពេលនេះយើងនឹងសាកល្បងស្វែងរកចិត្តបរិសុទ្ធរបស់យើងទាំងអស់គ្នាមានសំណួរមួយដែលតែងតែត្រូវបានគេចោទសួរមកមនុស្សមួយចំនួនទៅកាន់មួយចំនួនអំពីធាតុពិតដែលតំណាងឲ្យជីវិតមនុស្សយើងហើយសំណួរមួយនោះត្រូវបានគេសួរថាតើខ្ញុំគឺជានរណាឬក៏ Who am I នៅពេលដែលអ្នកវិទ្យាសាស្ត្រព្យាយាមលើកឡើងថាតួខ្លួនរបស់មនុស្សឬក៏សត្វកាយជាតំណាងឲ្យតួមនុស្សយើងតែអ្នកប្រាជ្ញលោកខាងលិចបានបកស្រាយថាការលើកឡើងនេះមិនត្រឹមត្រូវទេព្រោះតួខ្លួនមនុស្សយើងប្រែប្រួលជានិច្ចតែយើងគឺជាយើងដដែលហើយតាមការសិក្សាស្រាវជ្រាវថ្មីមួយបានបញ្ជាក់ថាកោសិកានៅក្នុងខ្លួនត្រូវបានផ្លាស់ប្ដូរទាំងស្រុងនៅក្នុងរយៈពេល7ឆ្នាំមានន័យថាខ្លួនអ្នកកាលពី7ឆ្នាំមុនមិនមែនជាខ្លួនអ្នកនៅក្នុងពេលនេះទេតែ7ឆ្នាំមុនរហូតមកដល់ពេលនេះអ្នកនៅតែជាអ្នកដដែលចុះបើសិនជាយើងមិនមែនជាកាយរបស់យើងតើធាតុតំណាងជីវិតរបស់យើងគឺជាអ្វីចម្លើយនេះត្រូវបានអ្នកប្រាជ្ញលោកខាងលិចមិនទាន់រកឃើញនៅឡើយទេតែចម្លើយនៃសំណួរនេះត្រូវបានបកស្រាយយ៉ាងច្បាស់ដោយអ្នកប្រាជ្ញជាច្រើននៅលោកខាងកើតដែលជាអ្នកប្រាជ្ញទស្សនវិជ្ជាវេដន្តារបស់ព្រាហ្មណ៍សាសនានេះតែម្ដងហើយការរកឃើញនៅចម្លើយនេះបានតាមការសមាធិឬក៏ការពិសោធន៍នៅចិត្តបរិសុទ្ធដោយផ្ទាល់ហេតុនេះទើបវាមិនងាយនឹងបកស្រាយពន្យល់ប្រាប់ចំពោះអ្នកដែលមិនមានការពិសោធន៍ខាងផ្លូវសមាធិនេះតែក្នុងវីដេអូនេះខ្ញុំនឹងលើកនៅតិចនិចពិសោធន៍ងាយមកបកស្រាយបែបសាមញ្ញសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាអាចងាយយល់បាននៅក្នុងការពិសោធន៍ចិត្តបរិសុទ្ធមួយនេះការពិសោធន៍ចិត្តបរិសុទ្ធដោយផ្ទាល់យើងនឹងពិសោធន៍ចិត្តបរិសុទ្ធរបស់យើងតាមគោលការណ៍ប្រធាននិងកម្មយើងដឹងហើយថាប្រធានគឺជាអ្នកធ្វើអំពើឧទាហរណ៍ដូចជាខ្ញុំដើរមានន័យថាខ្ញុំគឺជាប្រធានចំណែកឯអំពើនោះគឺការដើរចំណែកឯកម្មបត្តិគឺជាវត្ថុដែលរងអំពើឧទាហរណ៍ដូចជាខ្ញុំហូបបាយមានន័យថាបាយគឺជាកម្មបត្តិដែលបានរងអំពើពីខ្ញុំដែលជាប្រធានអ្នកត្រូវចាំថាគោលការណ៍ប្រធាននិងកម្មមាន3សំខាន់គឺទី1ប្រធាននិងកម្មបត្តិគឺជារបស់ពីរផ្សេងគ្នាទី2ប្រធានមួយអាចមានកម្មបត្តិច្រើនទី3ប្រធានពុំអាចធ្វើអំពើលើប្រធានខ្លួនឯងបានទេឥឡូវនេះសូមអ្នកសាកល្បងជាមួយនឹងខ្ញុំទាំងអស់គ្នាជំហានទី1បើសិនជាយើងនិយាយថាយើងមើលតុនោះគឺមានន័យថាភ្នែកយើងគឺជាប្រធានឯតុគឺជាកម្មបត្តិហើយប្រធាននិងកម្មបត្តិគឺផ្សេងពីគ្នាបើយើងមើលក្តារខៀននោះគឺមានន័យថាភ្នែកយើងគឺជាប្រធានឯក្តារខៀនគឺជាកម្មបត្តិដូច្នេះប្រធានមួយអាចនឹងមានកម្មបត្តិច្រើនប្រធាននិងកម្មគឺខុសគ្នាហើយប្រធានពុំអាចធ្វើអំពើលើប្រធានខ្លួនឯងបានទេឧទាហរណ៍ភ្នែកខ្ញុំមើលភ្នែកខ្ញុំគឺមិនត្រឹមត្រូវទេជំហានទី2យើងសាកល្បងចូលជ្រៅបន្តិចយើងនិយាយថាចិត្តអាចមើលភ្នែកច្រមុះត្រចៀកអណ្ដាតនិងកាយបានដូច្នេះចិត្តជាប្រធានភ្នែកច្រមុះត្រចៀកអណ្ដាតនិងកាយគឺជាកម្មបត្តិវិញម្ដងដូច្នេះដូចគ្នាទៅនឹង3ចំណុចខាងលើប្រធានមួយអាចមានកម្មបត្តិច្រើនប្រធាននិងកម្មបត្តិគឺខុសគ្នាហើយប្រធានពុំអាចធ្វើអំពើទៅលើប្រធានខ្លួនឯងបានទេជំហានទី3យើងចូលកាន់តែជ្រៅម្ដងទៀតអ្នកនឹងបានដឹងថាចិត្តរួមមានគំនិតអារម្មណ៍មនោសញ្ចេតនានិងការប្រតិកម្មអ្នកដឹងថាមានគំនិតមួយអ្នកដឹងថាមានកំហឹងអ្នកដឹងថាមានអារម្មណ៍នោះមានន័យថាពេលនេះចិត្តជាកម្មបត្តិវិញចុះនរណាដែលជាអ្នកមើលចិត្តវិញនរណាគឺជាប្រធានរបស់ចិត្តចម្លើយគឺមានមនុស្សម្នាក់មើលពីក្នុងមកចូលរកមើលថាមនុស្សនោះគឺជានរណាចូលសាកល្បងរកពីគ្រប់ជ្រុងជ្រោយនោះអ្នកពុំអាចរកឃើញបានឡើយព្រោះជននោះគឺជារូបអ្នកនេះឯងជាធម្មជាតិពិតរបស់អ្នកជាចិត្តបរិសុទ្ធរបស់អ្នកនោះហើយ
តាមគោលការណ៍3ចំណុចខាងលើទី1អ្នកពេលនេះជាធម្មចិត្តពិតប្រាកដអ្នកគឺជាប្រធានចិត្តគឺជាកម្មបត្តិអ្នកនិងចិត្តគឺជារបស់ពីរផ្សេងគ្នាអ្នកពុំមែនជាកាយអ្នកពុំមែនជាចិត្តពុំមែនជាអារម្មណ៍អ្នកគឺជាអ្នកមើលនៅពីក្រោយនោះទៀតទី2ប្រធានមានតែមួយអ្នកមានតែមួយកម្មបត្តិមានជាច្រើនដូចជារូបកាយវេទនាចិត្តអារម្មណ៍មនោសញ្ចេតនាឬក៏ប្រតិកម្មអ្នកអាចដឹងសូម្បីតែគំនិតអ្នកអាចដឹងសូម្បីតែកំពុងគិតហើយអ្នកក៏អាចដឹងទៀតថាតួបុគ្គលដែលជាតួប្រកាន់នោះគឺមិនមែនជាខ្លួនអ្នកទេអ្នកហើយនឹងតួអញគឺជារបស់ពីរផ្សេងគ្នាទី3អ្នកគឺជាប្រធានអ្នកមិនអាចមើលមកចិត្តបរិសុទ្ធបានទេព្រោះអ្នកគឺជាចិត្តបរិសុទ្ធនោះតែម្ដងប្រៀបបានដូចជាកំបិតមិនអាចចិត្តដងឯងបានទេនិងប្រៀបបានដូចជាជញ្ជីងមិនអាចថ្លឹងខ្លួនឯងបានដូច្នោះដែរពេលដែលអ្នកបានយល់អំពីចិត្តបរិសុទ្ធនេះហើយគឺអ្នកអាចប្រើប្រាស់វិធីរំដោះចិត្តពីសេចក្តីទុក្ខសោកបានភ្លាមឧទាហរណ៍ពេលដែលចិត្តខឹងកើតឡើងអ្នកត្រូវឈរទូជាចិត្តបរិសុទ្ធមើលពីក្រោយមកអ្នកគ្រាន់តែដឹងថាអូអញខឹងទេតើនោះចិត្តខឹងនោះនឹងរលាយភ្លាមពីខ្លួនអ្នកហើយដូច្នេះដើម្បីរំដោះចិត្តអ្នកត្រូវតែហ្វឹកហាត់រៀនមើលចិត្តខ្លួនឯងពេលដែលខឹងឲ្យដឹងថាខ្លួនឯងខឹងបើស្អប់ឲ្យដឹងថាខ្លួនឯងមានចិត្តស្អប់កើតឡើងមកបើគិតឲ្យដឹងថាកំពុងតែគិតធ្វើបែបនេះជាយូរទៅអ្នកកាន់តែស្គាល់អំពីធម្មជាតិចិត្តបរិសុទ្ធរបស់ខ្លួនឯងខ្លាំងប៉ុណ្ណោះដែរឧទាហរណ៍ពេលដែលអ្នកកើត stress បើសិនជាអ្នកឈរជាកម្មបត្តិនោះអ្នកនឹងជាអ្នករងទុក្ខអំពី stress ដូច្នេះ stress នឹងធ្វើបាបអ្នកធ្វើឲ្យអ្នកពិបាកនៅក្នុងខ្លួនញោមញីអ្នកមិនឲ្យអ្នកកេងលក់ស្រួលឡើយតែនៅពេលដែលអ្នកឈរនៅលើចិត្តបរិសុទ្ធរបស់អ្នកនោះមើលទៅ stress នោះអ្នកមិនធ្វើអ្វីទាំងអស់អ្នកមិនចាំបាច់គិតអំពីអ្វីទាំងអស់អ្នកគ្រាន់តែឈរជាប្រធានហើយមានសតិដឹងជានិច្ចដឹងអំពី stress ថា stress វាកើតឡើងរបៀបអញ្ចឹងសោះអូពេលខ្លះអ្នកដឹងទាំងអស់សំណាចខ្លួនឯងផងពេលដែលអ្នកមានសតិដឹងពីធម្មជាតិរបស់ stress នឹងរលាយភ្លាមប្រៀបបានដូចជាចោរដែលវាបំរុងនឹងលួចអ្វីមួយឬក៏បំរុងនឹងធ្វើបាបអ្នកពេលដែលអ្នកដឹងអំពីសញ្ញាណរបស់វាថាជាចោរវាក៏នឹងរត់បាត់ទៅភ្លាមអ្នកត្រូវចាំថាអ្នកត្រូវតែឈរជាប្រធានឯ stress គឺជាកម្មបត្តិមានន័យថាអ្នកមិនមែនជា stress នោះទេអ្នកនិង stress គឺជារបស់ពីរផ្សេងគ្នាដាច់ពីគ្នាឧទាហរណ៍ពេលដែលយើងស្អប់នរណាម្នាក់ពេលដែលយើងនឹកឃើញនរណាម្នាក់នោះអ្នកក៏នឹងមានអារម្មណ៍ស្អប់គេម្នាក់នោះភ្លាមព្រោះសម្រាប់មនុស្សធម្មតាចិត្តតែងតែជាប្រធានរបស់អ្នកអាចពិសោធន៍វិធីនេះជាមួយនឹងនរណាម្នាក់ដែលអ្នកស្អប់សាកល្បងសម័យរូបភាពមនុស្សម្នាក់ដែលអ្នកស្អប់បន្ទាប់ពីអ្នកនឹកឃើញមនុស្សម្នាក់នោះហើយតើធម្មជាតិចិត្តស្អប់របស់អ្នកតើវាយ៉ាងណាដែរអ្នកក៏នឹងដឹងថាចិត្តស្អប់នោះនឹងមិននៅជាមួយនឹងអ្នកយូរបានឡើយបើសិនជាអ្នកគ្រាន់តែមានសតិដឹងវានឹងរលាយមួយរំពេចតែបើសិនជាគិតអំពីគេម្នាក់នោះទៀតចិត្តស្អប់កាត់ឡើងមកទៀតតែពេលនេះខ្សោយជាងមុនបន្តិចហើយអ្នកត្រូវតែមានសតិដឹងជានិច្ចអ្នកឈរជាប្រធានជានិច្ចគឺមើលមកបាតុភូតដែលកើតឡើងនៅក្នុងចិត្តយើងពេលនោះឥទ្ធិពលនៃចិត្តរបស់អ្នកមិនអាចប៉ះពាល់ដល់អ្នកបានឡើយហើយអ្នកអាចរំដោះពីទុក្ខសោកទាំងឡាយបានទៀតផងដែលកើតឡើងនៅក្នុងចិត្តធ្វើឲ្យខ្លួនយើងកើតនៅសន្តិភាពផ្លូវចិត្តទោះបីជាឧបសគ្គឬក៏បញ្ហាធំយ៉ាងណាក៏ដោយនៅក្នុងជីវិតមិនធ្វើឲ្យអ្នកញាប់ញ័រមិនធ្វើឲ្យអ្នកខ្លាចនិងប្រឈមនឹងវាឡើយព្រោះអ្នកត្រូវបានចិត្តបរិសុទ្ធដែលមានសេរីភាពខ្ពស់ផុតពីអ្វីទាំងអស់ការប្រើគោលការណ៍ប្រធានកម្មជាវិធីមួយដ៏សាមញ្ញសម្រាប់ពិសោធន៍ចិត្តបរិសុទ្ធហើយមនុស្សយើងម្នាក់អាចអនុវត្តវិធីនេះនៅក្នុងអាជីពរស់នៅជាធម្មតាបានគ្រប់ពេលវេលាទាំងអស់ផងដែរគឺពិសោធន៍នៅពេលណាក៏បានសូម្បីតែពេលដែលអ្នកធ្វើការពេលដែលអ្នកញ៉ាំបាយពេលដេកដើរនិងឈរអង្គុយគឺគ្រាន់តែមានសតិដឹងរាល់បាតុភូតដែលកើតនៅក្នុងចិត្តជានិច្ចនោះអ្នកនឹងក្លាយជាប្រធានអ្នកនឹងក្លាយទៅជាម្ចាស់នៅក្នុងការគ្រប់គ្រងរាល់ខណៈចិត្តទាំងអស់ដោយចិត្តបរិសុទ្ធរបស់ខ្លួនឯងផ្ទាល់ម្យ៉ាងទៀតបើយើងប្រៀបធៀបខ្លួនមនុស្សយើងទៅនឹងរទេះសេះ
ដើម្បីពិចារណាឲ្យឃើញធម្មជាតិពិតរបស់យើងតើមនុស្សគឺជានរណាឲ្យពិតប្រាកដបើនិយាយអំពីរទេះសេះទី1អ្នកធ្វើដំណើរឬក៏ម្ចាស់រទេះតំណាងឲ្យចិត្តបរិសុទ្ធឬក៏សតិដឹងបរិសុទ្ធគេដឹងថាត្រូវទៅណាហើយអាចបញ្ជាមកអ្នកណាដែលកំពុងតែបរទេះទី2អ្នកបរទេះគាត់តំណាងឲ្យតួប្រាជ្ញាគាត់ដឹងខុសដឹងត្រូវអាចបញ្ជារទេះសេះទាំងមូលតាមបង្ហាសេះទៅទិសដៅដែលបានកំណត់អ្នកដំណើរឬក៏ម្ចាស់រទេះគឺជាចិត្តបរិសុទ្ធទី3បង្ហាសេះឬក៏ខ្សែបញ្ជាសេះតំណាងឲ្យចិត្តវាចម្លងបញ្ហាពីអ្នកបរទេះទៅកាន់សេះចិត្តនេះនៅក្រោយបង្កប់បញ្ជារបស់បញ្ញាទី4សេះតំណាងឲ្យញាណទាំង5របស់មនុស្សមានកាយមានភ្នែកច្រមុះត្រចៀកមាត់ជាដើមសេះមានកម្លាំងខ្លាំងក្លាអាចអូសរទេះធ្ងន់ទៅណាក៏បានវានៅក្រោមបញ្ជារបស់បង្ហាសេះឬក៏ចិត្តមនុស្សនេះឯងទី5រទេះតំណាងឲ្យរូបកាយវាពុំមានសិទ្ធិសម្រេចអ្វីឡើយវាតាមតែការអូសទាញតែប៉ុណ្ណោះទី6ផ្លូវតំណាងឲ្យវាសនានិងខ្សែជីវិតរបស់មនុស្សដូច្នេះដើម្បីឲ្យដំណើរការនៃរទេះសេះនេះប្រព្រឹត្តបានសមស្របល្អម្ចាស់រទេះឬក៏អ្នកធ្វើដំណើរកំណត់ទិសដៅឲ្យអ្នកបរទេះថាត្រូវទៅណាអ្នកបរទេះពញ្ញាខ្សែបង្ហាសេះទៅតាមទិសដៅដែលបានកំណត់បញ្ញាចុះពីម្ចាស់រទេះមកដល់អ្នកបរសេះមកបង្ហារទេះនិងដល់សេះមានន័យថាចិត្តបរិសុទ្ធបញ្ជាទៅកាន់ប្រាជ្ញាបញ្ជាមកចិត្តបញ្ជាមកញាណទាំង5តែជាក់ស្ដែងជនណាដែលពុំស្គាល់ខ្លួនឯងថាជានរណាឡើយគេតែងតែច្រឡំមកដើរតួជាប្រាជ្ញាដើរតួជាចិត្តដើរតួជាញាណទាំង5ដើរតួជាកាយនិងជារទេះតែម្ដងបើគេដើរតួជាប្រាជ្ញាគេនៅខ្សោយនៅឡើយទេមិនទាន់ដឹងច្បាស់ថាគោលដៅនៃជីវិតទៅណាគឺប្រៀបបានដូចជាអ្នកដែលបរទេះចេះតែបរទេះទៅដោយមិនបានកំណត់គោលដៅអ្វីឡើយបើគេដើរតួជាចិត្តនេះប្រែប្រួលពុំឈប់ឡើយធ្វើឲ្យយើងប្រែប្រួលជានិច្ចធ្វើឲ្យយើងជួបទុក្ខសោករាប់មិនអស់បើយើងដើរតួជាញាណទាំង5មនុស្សយើងឆ្លក់វង្វេងជាមួយនឹងញាណដែលទទួលបានធ្វើឲ្យមនុស្សយើងលុបលុនតាមខ្យល់នៃតណ្ហាតាមពិតទៅធម្មជាតិពិតរបស់មនុស្សគឺចិត្តបរិសុទ្ធនេះឯងមិនមែនជាប្រាជ្ញាមិនមែនជាចិត្តហើយក៏មិនមែនជារូបរាងកាយដែររបស់ទាំងអស់នោះវាគ្រាន់តែជាឧបករណ៍ប្រើប្រាស់តែប៉ុណ្ណោះចូលភ្ញាក់រលឹកឡើងសរុបមកតិចនិចទាំងអស់នេះវាគ្រាន់តែជាជំហាននៃការចាប់ផ្ដើមដំបូងតែប៉ុណ្ណោះសម្រាប់ឲ្យអ្នកបានពិសោធន៍នៅសញ្ញាណនៃចិត្តបរិសុទ្ធដោយផ្ទាល់មាគ៌ាទាំងនេះបានមកពីទស្សនៈថ្មីរបស់មនុស្សសម័យទំនើបដែលគេបានហៅថាទស្សនវិជ្ជា spirituality ទស្សនវិជ្ជា spirit ជាបណ្ដុំនៃទស្សនៈនិងមាគ៌ាទាំងឡាយដែលនាំមនុស្សឲ្យសម្រេចដល់ចិត្តបរិសុទ្ធរបស់មនុស្សផ្ទាល់ខ្លួនតែម្ដង